ទស្សនិកជនជាទីគោរពបាទតាមសេចក្តីជូនដំណឹងរបស់អគ្គនាយកដ្ឋានពន្ធដារដែលបណ្ដាញព័ត៌មានFresh News ទទួលបាននៅថ្ងៃទី22ខែតុលាឆ្នាំ2022 សម្ដេចនាយករដ្ឋមន្ត្រីនៃកម្ពុជាបានឯកភាពឲ្យលើកពេលការប្រមូលពន្ធលើចំណេញមូលធនរយៈពេល1ឆ្នាំទៀតរហូតដល់ដើមឆ្នាំ2025នេះបាទតាមសេចក្តីជូនដំណឹងរបស់អគ្គនាយកដ្ឋានពន្ធដារដែលបានបណ្ដាញព័ត៌មានFresh News ទទួលបាននៅថ្ងៃទី22ខែតុលាឆ្នាំ2020អគ្គនាយកដ្ឋានពន្ធដាររបានបញ្ជាក់ថារីរដ្ឋាភិបាលសម្រេចឲ្យពន្យារពេលការបរិច្ឆេទកំណត់ការដាក់ឲ្យអនុវត្តពន្ធលើចំណេញមូលធនរយៈពេល1ឆ្នាំ ទៀតរហូតដល់ដំណាច់ឆ្នាំ2026ដើម្បីទុកពេលវេលាគ្រប់គ្រាន់ដល់អ្នកជាប់ពន្ធនិងសាធារណជនទាំងអស់ដើម្បីស្វែងយល់ឲ្យកាន់តែច្បាស់នៅបទបញ្ញត្តិស្តីពីពន្ធលើចំណេញមូលធនព្រមទាំងជាការត្រៀមខ្លួនចូលរួមអនុវត្តពន្ធលើចំណេញមូលធននេះឲ្យមានភាពរលូននិងមានប្រសិទ្ធភាពខ្ពស់ចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2025តទៅ